កម្ពុជាមានជំហរយ៉ាងដូចម្តេចចំពោះការដោះស្រាយចំនួនព្រំដែនជាមួយថៃតាមមានការរំពឹងអ្វីខ្លះទាក់ទងនឹងការប្រកាន់ខ្ជាប់នៅយន្តការដែលបានព្រមព្រៀងគ្នា កម្ពុជាជឿជាក់ថាបើថៃនៅតែបន្តធ្វើសកម្មភាពជាឯកតបពីឬបង្កើតស្ថានភាពជាក់ស្ដែងនៅលើដីបែបនេះដំណោះស្រាយបញ្ហាចំនួនព្រំដែនមិនអាចរកឃើញនោះទេផ្ទុយទៅវិញជារឿយៗវានឹងធ្វើឲ្យភាគីទាំងសងខាងកាន់តែមិនទុកចិត្តគ្នាបង្កឲ្យមានការដាក់វិធានការតបតដែលនឹងកាត់បន្ថយឱកាសសម្រាប់ការធ្វើឲ្យប្រសើរឡើងនៅក្នុងការធ្វើទំនាក់ទំនងប្រវត្តិសាស្ត្របានបង្ហាញថាដំណោះស្រាយយូរអង្វែងតម្រូវឲ្យមានការអត់ធ្មត់ការសន្ទនានិងការប្រកាន់ខ្ជាប់នៅក្របខ័ណ្ឌដែលបានព្រមព្រៀងគ្នាកម្ពុជានៅតែបដិញ្ញាចិត្តយ៉ាងពេញទំហឹងចំពោះដំណោះស្រាយដោយសន្តិវិធីនិងកិច្ចព្រមព្រៀងបទឈប់បាញ់ដែលបានព្រមព្រៀងគ្នាកម្ពុជាអំពាវនាវឲ្យប្រទេសថៃបង្ហាញពីការបដិញ្ញាចិត្តដូចគ្នាដោយបញ្ឈប់នូវរាល់សកម្មភាពឯកតោភាគីហើយត្រូវគោរពយន្តការដែលមានស្រាប់និងវិលត្រឡប់ទៅរកការចរចាវិញដោយម៉ឺងម៉ាត់ស្របតាមគោលការណ៍ច្បាប់អន្តរជាតិសន្តិភាពពិតប្រាកដត្រូវបានធានាតាមរយៈច្បាប់ការអត់ធ្មត់និងការយល់ព្រមគ្នាទៅវិញទៅមកមិនមែនតែការផ្លាស់ប្ដូរបន្ទាត់នៅលើផែនទីដោយស្ងៀមស្ងាត់នោះទេ